គ្រាន់តែឃើញចាក់ទឹកនេះបងប្អូនមួយចំនួនតូចគឺគាត់ដឹងថាយើងនឹងធ្វើអីណាតែបើបងប្អូនថ្មីអាចនឹងអត់ដឹងថាយើងកំពុងតែធ្វើអីចឹងបងប្អូនឃើញវីដេអូមួយមុនដែលយើងផុសនោះគឺម៉ូតូរបស់ភ្ញៀវណាវាមានសភាពប្រឡាក់ខ្លាំងមែនទែនហើយសិតតែដីក្រហមអញ្ចឹងណាខណៈពេលនោះគឺបងប្រុសគាត់យកម៉ូទ័រយើងឲ្យយើងហៀបក្បាលបូមអីជាឈុតថ្មីណាដើម្បីគាត់យកទៅលាងអាជីវកម្មឲ្យខ្ញុំឃើញម៉ូតូគាត់មកបែបថាយើងរៀងទៅភ្នែកអញ្ចឹងណាអញ្ចឹងទៅកំឡុងពេលហ្នឹងគឺគាត់ចាំរៀងយូរអញ្ចឹងសុំម៉ូតូគាត់លាងបណ្ដោយទៅយើងសាកជាមួយនឹង foam ជំរុះដីហើយនឹងកំប៉ុងបាញ់ foam ផលម៉ូទ័រសាកថ្មនេះដែលវាមានសមត្ថភាពបំបែក foam បានពពុះឡើងក្រាស់ដូចម៉ាស៊ីន auto ដែររួមផ្សំជាមួយនឹង foam យើងជាប្រភេទ foam ដែលវាមានប្រសិទ្ធភាពខ្ពស់កំហាប់ខាប់ល្អស្រោចស្រពទៅលើផ្ទៃទឹកថ្នាំហើយសារធាតុរបស់អាឡូងរបស់វាក៏ក្រាស់ដែរហើយកំប៉ុងសាកថ្មនេះដែរបាក់តេរី lifetime របស់វាសាកមកពេញយើងអាចបាញ់បាន4ម៉ូតូបើឡានដូចព្រុសដូច Kia Morning នេះបានមួយកន្លះអញ្ចឹងបងប្អូន។